ចឹងបងស្រីអាចជម្រាបបានទេថាគ្រួសាររបស់បងគាត់ទៅណាបងលែងលះគ្នាតាំងពីអូនបាន3ខួបកន្លះម៉េ3ខួបអញ្ចឹងលែងគ្នាបាន74ឆ្នាំ74ឆ្នាំហើយចាបងស្រីចាពិតជាមានជីវិតតស៊ូមែនតែនចាការរស់នៅម្នាក់ឯងរហូតដល់បងស្រីមានគ្រួសារមានគ្រួសារចាមានចំណងដៃកូន2អញ្ចឹងហ៎ចាចាប៉ុន្តែស្លាប់1នៅ1អញ្ចឹងរហូតដល់ចាបងស្រីបានលែងលះគ្នាហើយប៉ុន្តែបងស្រីនៅតែអាចមានកម្លាំងចិត្តបានប្រកបការងារបានតាមធម្មតាចាប្រឹងប្រែងណាស់នឹងអូនព្រោះអីកូនជាបន្ទុករបស់យើងបងអត់ឲ្យកូនទៅប៉ាវាទេព្រោះអីដូចថាមនុស្សស្រីពេលដែលយើងកើតកូនមកយើងខំមើលថែវាសម្រាប់បានប៉ុណ្ណឹងគឺពិបាកមាសប្រពន្ធដងទុំក៏មិនស្មើនឹងកូនដែលយើងខំប្រឹងស្រឡាញ់វាតាំងពីតូចមកដល់ប៉ុណ្ណឹងដែរអញ្ចឹងបងអត់អាចឲ្យទៅគ្រួសារបងបានទេអ្វីបងលះបងបានបងយកវាមកចិញ្ចឹមអញ្ចឹងពេលវានៅតូចអាយុ3ខួបជាងហើយបងត្រូវធ្វើការចិញ្ចឹមវាផងបងត្រូវមើលកូនផងពិបាកសម្រាប់បងមកវិញយកកូនពីសាលារៀនហើយមកដល់ធ្វើម្ហូបឲ្យកូនហើយត្រូវបោកសម្លៀកបំពាក់មើលថែកូនពេលកូនអត់រៀនត្រូវយកកូនទៅធ្វើការជាមួយទៀតអញ្ចឹងពិបាកសម្រាប់បងពិបាកប៉ុន្តែបងស៊ូអូនបងស៊ូសັບបែបយ៉ាងរហូតដល់ឥឡូវអូនបាន7ឆ្នាំហើយ7ឆ្នាំធូរហើយសម្រាប់បងវាអាចចេះដូចថាបងទៅធ្វើការអញ្ចឹងអូនវាអាចនៅផ្ទះម្នាក់ឯងបានឬក៏វិថាងម៉ាក់អូនចង់នៅផ្ទះទេអូនចង់ទៅធ្វើការមួយម៉ាក់ដែរអញ្ចឹងអាចយកកូនទៅបានយកទៅបានអូននៅស្ងៀមម៉ាក់ធ្វើការអញ្ចឹងវាចេះលេងនៅស្ងៀមម្នាក់វាអត់ឮសូរសំឡេងចូលទៅក្នុងការងារបងយើងអត់មានរំខានបងយើងទេកូនចេះកូនដែរកូនដឹងការងារម៉ាក់ថាអស់ពេលដែលនិយាយទៅវាចូលមីក្រូអញ្ចឹងខ្ញុំប្រាប់កូនកូនជុលចាអរគុណបងស្រីចាប្រិយមិត្តទស្សនិកជនសាធារណជនបន្តិចទៀតអស់លោកអ្នកនាងនៅបានទស្សនាអំពីសកម្មភាពរបស់បងស្រីចាបញ្ចូលសម្លេងចាចង់ដឹងថាទស្សនវិជ្ជាយ៉ាងណានោះចាបន្តិចទៀតអស់លោកអ្នកនាងនៅបានឃើញវគ្គនេះនាំមកជូនដោយវិជ្ជាសាបរានអង្គវិជ្ជាសាបរានអង្គមានទទួលព្យាបាលជំងឺគ្រប់មុខដូចជាក្រពះពោះវៀនរដងបាក់និងលើសម្ពាធឈាមទូរស័ព្ទលេខ017 6066យ៉ាងណាដែរប្រិយមិត្តទស្សនិកជនចាំបន្តពីអស់លោកអ្នកបានទស្សនាអំពីសកម្មភាពរបស់បងស្រីចាបានបញ្ចូលសម្លេងចាអរគុណច្រើនបងស្រីហើយក៏សូមអរគុណបងម្ដងទៀតនិងសូមជូនពរបងស្រីចាសូមឲ្យបងស្រីមានសុខភាពល្អជាពិសេសចាប្អូនប្រុសសូមឲ្យឆ្លាតរៀនឲ្យពូកែចាអូនចាហើយជាចុងក្រោយតើបងស្រីចាមានពាក្យពេចន៍អ្វីចាដើម្បីថ្លែងអំណរគុណឬមួយក៏ចង់ផ្ដាំផ្ញើចាសូមឲ្យបងស្រីចាមានប្រសាសន៍ចាចាជាចុងក្រោយនេះបងសូមអរគុណដល់ស្ថានីយទូរទស្សន៍បងអប្សរាចាដែលបានផ្ដល់កិត្តិយសដល់បងចូលសម្ភាសនៅក្នុងផ្ទះលេខ11ចាកម្មវិធីផ្ទះលេខ11ចាកម្មវិធីផ្ទះលេខ11អរគុណច្រើនណាស់បានមកសម្ភាសបងដូចជាផ្ដល់កិត្តិយសឲ្យបងផ្ដល់ឲ្យបងបញ្ចេញនូវសមត្ថភាពដែលបងមានបងគ្រាន់តែចង់ផ្ដាំផ្ញើថាអ្នកដែលពិការដូចជាបងកុំអស់សង្ឃឹមគ្មានអ្វីក្រៅពីការប្រឹងប្រែងខ្លួនយើងឯងមិនថាអ្នកមានដៃឬក៏អ្នកអត់ដៃឬក៏អ្នកអីឯងមនុស្សលោកទាំងអស់ក៏ដោយគ្មានអ្វីក្រៅពីការប្រឹងប្រែងខ្លួនយើងបើយើងប្រឹងប្រែងតស៊ូលទ្ធផលនឹងទទួលបានល្អចា៎ដោយការពីមុនជីវិតបងអស់សង្ឃឹមតែពេលដែលបងគិតថាបងរស់បងខំប្រឹងបងប្រឹងប្រែងអូនតរំជីវិតបងដែលបងអាចឈរបើអ្វីសពបែបយ៉ាងបានដូចមនុស្សដែលមានដៃបងអាចចិញ្ចឹមជីវិតខ្លួនឯងបានយ៉ាងស្រួលទោះបីបងចិញ្ចឹមបានមិនមានយ៉ាងហោចក៏បងបានគ្រប់គ្រាន់ទោះខ្វះម្ដងម្កាលក៏ជីវិតបងបានប្រសើរដោយការប្រឹងប្រែងខ្លួនបងនេះឯងគ្មានអ្នកណាគេយកមកឲ្យយើងក្រៅពីការយើងប្រឹងប្រែងខ្លួនយើងចាអរគុណបងស្រីចាហើយជាចុងក្រោយចានាងខ្ញុំសូមសនំពរចាទៅដល់
អាយដំលោកចំទៀវចាពុកម៉ែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសចាតែមានបំណងចាសប្បុរសជនចាចង់ជួយបងស្រីចាពីព្រោះថាបងស្រីសពថ្ងៃគាត់រស់នៅតែពីអ្នកកូនទេចាហើយគាត់ចាអត់មានផ្ទះអត់មានដីគឺគាត់មានតែបន្ទប់ជួលគេសពថ្ងៃចាទោះជាការងារគាត់មានមែនប៉ុន្តែខែខ្លះទៅចាក៏គ្រប់ចាខែខ្លះតែអត់គ្រប់ដែរអូនចាបាក់អញ្ចឹងគឺថាបងស្រីចាំមានជីវភាពពិបាកមែនតើអញ្ចឹងអស់លោកអ្នកចាជាសប្បុរសជនចាសូមកុំភ្លេចចាជួយបងស្រីផងអញ្ចឹងចាដែលអាចតំណាក់តំណងរបស់បងស្រីតតាមរយៈលេខទូរស័ព្ទលេខទូរស័ព្ទបងគឺ012 916 9006ចាអរគុណច្រើនអញ្ចឹងខណៈនេះចាពេលវេលាមានកំណត់នាងខ្ញុំនិងបងស្រីចាសូមអនុញ្ញាតគ្រប់លាអំពីប្រិយមិត្តទូរទស្សនិកជនតែត្រឹមប៉ុណ្ណេះហើយជាចុងក្រោយយើងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់អស់លោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីផ្ទះលេខ11តាំងពីដើមរហូតដល់ចប់ជាចុងក្រោយចានាងខ្ញុំចាក៏សូមចូលរួមជាមួយបងប្អូនចាកម្ពុជាយើងចាសូមកុំភ្លេចគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាអរគុណច្រើនអញ្ចឹងនាងខ្ញុំក៏សូមថ្លែងអំណរគុណម្ដងទៀតទៅដល់ទូរទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធីផ្ទះលេខ11សូមជូនពរទៅដល់អស់លោកអ្នកចាសូមឲ្យរកទទួលទីមានបានមានសេចក្តីសុខនិងមានសុភមង្គលនៅក្នុងសង្គមគ្រួសារផងដែរអរគុណច្រើនចាវិលមកជួបគ្នាសាជាថ្មីទៅតាមពេលវេលាដល់ម៉ោងដដែលសូមគោរពលា